គ្រប់ជម្រាបសួរប្រិយមិត្តបងប្អូនទាំងអស់គ្នាអ្នកដែលនិយមតាមដានការធ្វើវីដេអូរបស់ YTN ទាំងអស់គ្នាផងដែរបងប្អូនថ្មីថ្មីនេះទស្សនាវដ្តីដ៏ល្បីល្បាញនៅលើពិភពលោកគឺ Forbes Forbes បានចេញផ្សាយអំពីកីឡាករកម្ពុជាយើងគឺធឿនធីរ៉ាដែលចាត់ចូលជាកីឡាករដែលមានឥទ្ធិពលវ័យក្រោម30ឆ្នាំដោយគេដាក់ចំណងជើងថាធឿនធីរ៉ាជាបុគ្គលដែលមានឥទ្ធិពលមួយរូបនៅកម្ពុជានៅលើវិស័យកីឡាបច្ចុប្បន្នធីរ៉ាមានអាយុ27ឆ្នាំជាកីឡាករមានសញ្ជាតិជាខ្មែរហើយអត្ថបទដែលចេញផ្សាយដោយ Forbes នេះក៏ឃើញមានការគាំទ្រក៏ស្ងើចសរសើរពីបណ្ដាថ្នាក់ដឹកនាំប្រទេសរបស់កម្ពុជាក៏ដូចជាបងប្អូនអ្នកគ្រប់គ្រងវិស័យប្រដាល់គុនខ្មែរជាច្រើនយ៉ាងណានៅថ្ងៃទី18ខែឧសភាឆ្នាំ2024នេះឃើញថាសម្ដេចមហាវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកបានចេញសារអបអរសាទរនៅលើគេហទំព័រ page Facebook ផ្លូវការរបស់សម្ដេចអបអរសាទរចំពោះកីឡាករធឿនធីរ៉ាដែលត្រូវបានទស្សនាវដ្តីដល់លេខ3នៅលើពិភពលោក Forbes ចាត់បញ្ចូលក្នុងចំណោមអតពលិកដែលទទួលបានភាពជោគជ័យកត្រឹមវ័យក្រោម30ឆ្នាំនៅក្នុងតំបន់អាស៊ានឬភាសាអង់គ្លេសគេសរសេរថា30 under 30 Asia class of 2024សូមបញ្ជាក់បងប្អូនផងដែរថាសម្រាប់ទស្សនាវដ្តី Forbes នេះគឺជាទស្សនាវដ្តីដ៏ល្បីល្បាញបំផុតដែលគេសរសេរអំពីបុគ្គលល្បីល្បីអ្នកមានបុគ្គលសហគ្រិនជោគជ័យឬអ្នកមានឥទ្ធិពលឬអ្នកនាំវឌ្ឍនភាពក្នុងអាជីពរបស់ខ្លួនឡើងដល់ចំណុចកំពូលនៅលើពិភពលោកអញ្ចឹងណាយ៉ាងណាកីឡាករកម្ពុជាយើងមើលទៅឃើញធឿនធីរ៉ានេះមួយចាប់ដើមមានការចាប់អារម្មណ៍ពីទស្សនវិស័យ Forbes យ៉ាងណាខ្ញុំបាទនឹងអាននៅអត្ថបទដែល Forbes គេបានសរសេរអំពីកីឡាករធឿនធីរ៉ាហើយខ្ញុំបាទនឹងបកប្រែជាភាសាខ្មែរបន្តិចបន្តួចបាទបងប្អូនយ៉ាងណាក៏ខ្ញុំបាទសូមអរវាអារម្មណ៍បងប្អូនទៅសន្តាប់នៅអត្ថបទដែលខ្ញុំបាទបានដកស្រង់ពីគេហទំព័រ Forbes ដែលបានចេញផ្សាយនឹងសរសេរអំពីកីឡាករប្រដាល់គុនខ្មែរធឿនធីរ៉ាThose kun khmae Cambodia's foremost martial art is not as well known as Thailand's Muay Thai. Thuen Thira is helping bring it recognition and winning top title in bouts. Since he was 10 years old, Thuen Thira's worked to help support his family both in Cambodia and as a migrant worker in Thailand. Until he joined a kun khmae gym in Phnom Penh at age 15,In 2018, he made the Kun Khmer national team and in Chen 2023. Thanks to his brutal strike punches, Thira defeated Thailand's top two Muay Thai fighter, becoming the top athlete in that sport worldwide.បងប្អូននៅពេលនេះខ្ញុំបាទនឹងបកប្រែជូនបងប្អូនទាំងអស់គ្នាហើយក៏សូមអធិស្ឋានខន្តីអភ័យទោសសម្រាប់បងប្អូនទាំងអស់គ្នាផងដែរប៉ះសិនបើការបកប្រែរបស់ខ្ញុំបាទមើលទៅមិនត្រូវបែបណានោះគេចង់មានន័យថាអ្វីត្បិតតែគុណខ្មែរដែលជាទម្រង់សិល្បៈក្បាច់គុណរបស់កម្ពុជាមិនសូវល្បីដូចមួយថៃណែបងប្អូនគេបកប្រែថាយ៉ាមិនសូវល្បីដូចមួយថៃរបស់ប្រទេសថៃក៏ដោយក៏ប៉ុន្តែធឿនធីរ៉ាកំពុងតែជួយធ្វើឲ្យមានការទទួលស្គាល់នឹងរូគេបានឈ្នះពានកំពូលទាំងពីរផងដែរ
ចឹងបងប្អូនដឹងថាធីរ៉ាគាត់ឈ្នះពានកំពូលកំពូលអីខ្លះអាចខមមិននៅខាងក្រោមបានណានៅអាយុ10ឆ្នាំធីរ៉ាគាត់បានជួយធ្វើការផ្គត់ផ្គង់រកប្រាក់ចំណូលជួយគ្រួសារនៅក្នុងប្រទេសកម្ពុជាហើយគេក៏បានទៅធ្វើចំណាកស្រុកទៅប្រទេសថៃបងប្អូនគាត់បានធ្វើចំណាកស្រុកនៅប្រទេសថៃ My Create for Care in Thailand ណានៅប្រទេសថៃរហូតដល់គេបានចូលវឹកហាត់គុនខ្មែរនៅទីក្រុងភ្នំពេញនៅអាយុ15ឆ្នាំអាយ៉ាគេសេថាធីរ៉ាចូលហាត់គុនខ្មែរនៅអាយុ15ឆ្នាំនៅឆ្នាំ2018ធីរ៉ាគណៈធីរ៉ាបានចូលរួមជាមួយនឹងក្រុមជំនឿជាតិអញ្ចឹងណាអញ្ចឹងខ្ញុំអត់សូវដឹងច្បាស់ដែរបងប្អូនណាដឹងអាចនៅអាចខមមិននៅខាងក្រៅបានណាហើយនៅក្នុងខែមករាឆ្នាំ2023ដោយសារកណ្ដាប់ដៃដ៏ល្អដូចជាការសាហាវអញ្ចឹងណារបស់គាត់របស់ធីរ៉ាបានយកឈ្នះអ្នកប្រដាល់ថៃកម្ពុជាទាំងពីរអាយ៉ាអ្នកប្រដាល់ថៃកម្ពុជាទាំងពីរហើយខ្ញុំដឹងថាសៃយុគភូមិបានមួយមួយប៉ុន្តែមួយទៀតខ្ញុំអត់ដឹងទេណាបងប្អូនដឹងអាចជួយបញ្ជាក់ខាងក្នុងវីដេអូនេះបានហើយក៏បានខ្លាចទៅជាអត្តពលិកកម្ពុជាអត្តពលិកកីឡាដល់កម្ពុជានៅទូទាំងពិភពលោក level 5បាទពិភពលោកគេទទួលស្គាល់អញ្ចឹងណាបាទហើយនេះក៏ចូលរួមអបអរសាទរចំពោះធឿនធីរ៉ាដែលធ្វើបានល្អយ៉ាងណាសម្រាប់ការបកស្រាយរបស់ខ្ញុំបាទបើមានខុសតោះបែបណានោះបងប្អូនអាចខមមិនខាងក្រោមបានហើយអធិស្ស្រ័យចំពោះការលើកឡើងផងដែរយ៉ាងណាខ្ញុំបកស្រាយទៅតាមការចុះផ្សាយរបស់ Forbes ទេបាទសម្រាប់វីដេអូក៏បានដល់ទីបញ្ចប់ហើយសូមអរគុណសូមជម្រាបលាបងប្អូន